បងប្អូនបងប្អូនដែលធ្វើការងារ office ដែលអត់ហ៊ានដោះស្បែកជើងឬក៏ដោះស្បែកជើងមកធំក្លិនជូរធំក្លិនស្អុយធំព្រួបងប្អូននេះខ្ញុំមានផលិតផលឲ្យអ្នកទាំងអស់គ្នានេះ OK អ្នកទាំងអស់គ្នាមើល OK OK គឺជាផលិតផលបំបត្តិក្លិនស្បែកជើងក្លិនស្រោមជើងណាហើយមួយទៀតគឺអាចលាបក្លៀកបានណាអាចបំបត្តិក្លិនក្លៀកបានបងប្អូនគឺសាហាវឡយល្អហ៎អញ្ចឹងសម្រាប់បងបងជាពិសេសនេះបងប្អូននេះនេះនេះ OK ណាចឹងសម្រាប់បងបងប្រុសដែលកំពុងតែមានបញ្ហាតាក់ទងនឹងក្លិនស្បែកជើងធំក្លិនជូរផ្អួរធំក្លិនស្អុយដោះស្បែកជើងមកអ្នកពាក់ជើងប៊ូជើងប៉ាតាស្បែកជើងខ្វីអ្នកដែលធ្វើការ office ដូចជាពួកខ្ញុំនេះពេលតែដោះស្បែកជើងមកហើយធំក្លិនហ្នឹងបងប្អូនណាអាហ្នឹងគឺបាក់អញ្ចឹងបងប្អូនអត់ប្រាំទៀតហើយនេះហើយធានាជូនអ្នកទាំងគ្នាប្រាំម្ដងក្នុងតែមួយថ្ងៃអត់បាត់ធានាវេលាជូនវិញមុខអ្នកលក់អ្នកលក់អត់បាត់ធានាវេលាជូនវិញ OK អរគុណច្រើនចង់បាន chat តាម page ឬ Telegram OK អរគុណច្រើន។